សួស្តីបាទនេះគឺជាការបង្ហាញអំពីរបៀបប្រើប្រាស់នៅទេលេម៉ាស៊ីនត្រជាក់បានត្រឹមត្រូវទៅតាមក្បួនខ្នាតរបស់វាបានពីនេះដែរខ្ញុំសូមបង្ហាញអំពីទេលេម៉ាស៊ីនត្រជាក់មកប៉ាណូស៊ីនិកនេះគឺជារឿងរបស់ប៉ាណូស៊ីនិកមកនេះគឺមកប៉ាណូស៊ីនិកមកច្បាស់ទេ ហើយខាងក្រោយនេះវិញគឺជាកន្លែងដាក់ថ្មរបស់វាគឺជាថ្មប្រភេទនេះបាទគឺទុយទេយើងដាក់ចឹងមកបាទចូលមកឥឡូវយើងបិទគូថ្មមានគ្លីបរបស់វានៅទីនេះបាទយើងដាក់ចូលទៅបាទតោះមកយើងមកមើលអេក្រង់អេក្រង់របស់វានេះពេលដែលយើងដាក់ថ្មភ្លាមវានឹងលោតថ្មអូតូបាទ ប៉ុន្តែសម្រាប់ការប្រើប្រាស់សុជាគឺយើងអាចយកអូតូនេះទេបាទសម្រាប់ប្រទេសកម្ពុជារបស់យើងគឺយកខូលតែមួយគត់បាទសម្រាប់ប្រទេសដទៃទៀតគេអាចប្រើអូតូឬមកក្រៅបាទសម្រាប់ប្រទេសរបស់យើងគឺប្រើចាំបាច់គឺខូលនៅកណ្ដាលនេះបាទដើម្បីឲ្យបានខូលគឺយើងត្រូវមើលលើចំណុចពណ៌ខ្មៅបាទនៅក្នុងអេក្រង់នេះបាទនៅខាងឆ្វេងដៃបាទយើងដើម្បីឲ្យបានចំណុចហ្នឹងធ្លាក់មកចំខូលគឺយើងចុចប៊ូតុងមួយទៀត ប៊ូតុងដែលមានពាក្យថា1យើងចុចទៅលាក់មកមួយបាទចាំតែបើសិនជាយើងចុចពោះបាទលាក់មកក្រោមយើងអាចស្រេឡើងទៅវិញបាទបាទចុចប៊ូតុងនឹងដដែលទៅដដែលទៅដដែលទៅវិញយើងនឹងដល់តែចាំបាច់ត្រូវតែជ្រើសរើសក្នុងខូបន្តមកទៀតយើងត្រូវមើលទៅលើ temperature របស់វាបាទ temperature ដែលមានសញ្ញាពួរចុះឡើងលើនេះបាទយើងអាចស្រេវាចុះក្រោមមកបាទយកត្រឹម 21 ឬក៏ 22 ឬក៏ 20 បាន ពីព្រោះថាធ្វើបែបនេះគឺដើម្បីឲ្យសញ្ញាទៅយើងវាអាចដំណើរការផងហើយវាអាចសន្សំសំចៃថាមពលបានខ្លះប្រសិនបើលោកអ្នករហូតទៅដល់ 16 អង្សាគឺវាអាចសន្សំសំចៃបានទេហើយវាត្រជាក់ខ្លាំងពេកអញ្ចឹងយើងយកទៅដល់ 20 វាស្តង់ដែរទៅមួយហ្នឹងបន្តមកទៀតយើងត្រូវមើលទៅលើ speed បាទ frame speed នេះគឺនៅក្នុងចំណុច frame speed នេះឥឡូវគឺវានៅ auto ក៏ទៅជាយើងក៏បាក់ប្រើវាខ្លាំងខ្សោយសម្រាប់នេះគេកំណត់កម្មរបស់វាកម្មពីកម្មបីកម្មបួនកម្មប្រាំកម្មជាទូទៅគេច្រើនប្រើត្រឹមតែពាក់កណ្ដាលទេបាទប៉ុណ្ណេះឬមួយក៏ប៉ុណ្ណេះកន្លែងខ្លាំងពេកគឺវាមានសម្លេងរំខានហើយបន្តមកទៀតយើងមើលទៅលើប៊ូតុងដាក់ថា air swing គឺយើងយកខាងលើវាថាម៉ាស៊ីនត្រជាក់ប្រភេទ inverter នេះវាមានខាងក្នុងមួយទៀតទៀតខាងក្នុងយើងបាច់ទេយើងយកខាងលើវាស្រែកម្ម ក្រណាត់ចុចប៊ូតុងនេះវានឹងផ្លាស់ប្តូរកម្មរបស់វាបាទយ៉ាងដូចនេះឯងលោកអ្នកយកត្រឹមតែកណ្ដាលហើយបានហើយគឺវាបាញ់មកចំទីតាំងដែលបរិវេណនៃដែលមានមនុស្សបាទហើយបន្ទាប់មកទៀតទៅលើប៊ូតុងទាំងអស់នេះគឺ Economy ឬមួយក៏ Comfort Nano G ឬមួយក៏ Mild Dry Cooling គឺយើងអត់ចាំបាច់ទេបាទ សម្រាប់អេកូណូមីគឺសម្រាប់ប្រភេទកាត់មេរោគដូចនេះលោកអ្នកអាចញ៉ាំប្រើបានបាទតែសូមចំចាំថារាល់បន្ទង់មួយពីរបីនេះគឺប្រើបានតែមួយទេតែលោកអ្នកប្រើមួយនេះវានឹងបិទពីរដូចស្វាយរបស់យ៉ាងដូចនេះបើសិនជាលោកអ្នកចុចប៊ូតុងណាមួយនិយាយរួមបីហ្នឹងគឺប្រើបានតែមួយមួយក្នុងពេលតែមួយគឺអាចដំណើរការតែមួយបានទេហើយខាងក្រោមដែលមានពណ៌ផ្ទៃមួយនេះគឺវា សម្រាប់សិតទៅលើឆាមឡើងនេះក៏សំខាន់ដែរក៏ប៉ុន្តែវាត្រូវប្រើពេលវេលាដើម្បីបង្ហាញវីដេអូនេះហើយខ្ញុំសូមបង្ហាញតែប៉ុណ្ណេះសម្រាប់ប៊ូតុងពណ៌លឿងគឺជាប៊ូតុងសម្រាប់ on off នៅម៉ាស៊ីនត្រជាក់ឲ្យបិទឬមួយក៏ឲ្យបើកដំណើរការបាទ on off គឺប៊ូតុងតែមួយទេបើយើងចុចចេញអស់គឺម៉ាស៊ីនត្រជាក់ចុចហើយយើងចុចទៅគឺវានឹងដំណើរការពេញដំណើរបាទសូមអរគុណសម្រាប់តាមដានចុះស្នាមវីដេអូនេះបាទ